វិញអេសុំមកក្បាលផងហេអត់ទៅគឺទេមិនមែនមកក្បាលទេលោកអីក្បាលណា100ក្បាលជាងនោះហាហើយផ្អែអត់ក្រអត់ដេញមកយើងគេថាសិភុត្រៃបៃតងនេះគេចែកជា3ព្រះវិន័យប្រធមសោយេចាចែក3នេះមានប្រមាណអីនេះនោះខាងប្រមាណវិញប្រាក់ទេនោះអញ្ចឹងវាសិភុចារណាចាក់ផ្អែអាយសួរតែជុំធំមួយតាមពីលើនេះគេបកស្ដាយនេះអីអ្នកម៉ាស្កាអីប្រត់ណាក់ដៃបើកុំអីទៅពីស្វីគេបកស្ដាយមកជីវខ្មែរអូយថាស្ពឹកហីយ៉ាស្ពឹកអើកាសក្នុងមើលគាត់ទៅមើលយូរនោះអសខ្មែរនេះបល័យពីតែមួយទេបើអ្នកចេះអាតាមបល័យបើអ្នករៀបដើមគ្រូបដើមកាលណាអសសាខ្មែរដឹងថាណាបល័យវាចេះមកសាក់ស្កិតចេះចាំមកសម្រាប់ខ្មែរយើងក៏ទៅចេះចាបើណាកូនប្រើរៀបតែក្រោយអត់ខឹងទេបងអត់មកទៅក្នុងមានដីអស់ជូតហើយ